Hello viewer all សួស្តីទាំងអស់គ្នាអញ្ចឹងវីដេអូនេះយើងនិយាយអំពីការរុំ driver ណារុំ driver អញ្ចឹងការរុំ driver របស់ ampli និងរបស់ amplifier ណាវាមិនខុសគ្នាប្រហែលទេណាមិនខុសគ្នាប្រហែលទេអញ្ចឹងការរុំ driver គឺយើងមិនចាំបាច់គណនាទេហើយយើងអាចយកដុំភ្លើងប៉ុន្មានដែលយើងអាចយកមករុំគឺជាដុំ driver ហើយយើងយកលួសលេខប៉ុន្មានណាដែលអាចយើងរុំទៅវាពេញអញ្ចឹងការរុំចូលណារុំចូលគឺយើងគិត9អូមណាយើងរុំគិត4អូមរុំចូលណាគិត4អូមហើយដល់ពេលយើងរុំចេញគឺយើងរុំមួយខាង50ជុំអីទៅណាចេញ3ខ្សែទៅណាចេញទាំងអស់វា4ខ្សែគឺរុំ50ជុំចេញខ្សែមួយហើយ50ជុំទៀតចេញខ្សែមួយប៉ុន្តែខាងរុំចូលគឺយើងរុំគិតអូមណាយើងគិតអូមអញ្ចឹងលួសយើងយកលេខ30ប៉ុន្តែយើងអត់មានលេខ30អានេះមានតែលេខ35ឬក៏40ក៏មិនដឹងដែរនេះណាចឹងអានេះយើងអាចបើសិនតែយើងរុំអាចខ្ទង់300ជុំណា300ជុំចឹងយើងរុំបានមួយស្ពាហើយរុំបាន2ស្ពាយើងទ្របក៏បានយើងមិនទ្របក៏បានណាហើយកាលណាយើងទ្របវាអាចនឹងធ្វើឲ្យយើងរុំអត់គ្រប់បាន3ហើយចឹងយើងរុំបាន6ស្ទប់ណា6ស្ទប់ចឹងយើងធ្វើការវាស់វាមើលតើវាបាន4អូមដែរអត់ចឹងយើងកោសលួសតិចទៅចឹងយើងយកនាឡិកាមកយើងកាច់គុណនឹង1អូមចឹងយើងកាច់គុណ1អូមមកហើយយើងសេរីតនិចនាឡិកាយើងឲ្យវាចំ0អូមចឹងគឺលេខ5នេះគឺ5អូមណាចំលេខ5នេះគឺ5អូមលេខ2គឺ2អូមលេខ1គឺ1អូមចឹងយើងវាស់មើលនាឡិកាយើងវាអត់សូវស្រួលរៀបនិចនាឡិកាម្ដងទៀតយើងសេរីវាត្រូវទៅវានាឡិកាយើងកាន់ប្រើយូរអញ្ចឹងយើងវាស់វាមើលណាឡើងទៀតចំអញ្ចឹងយើងកាត់វាដោយទៅណាអញ្ចឹងស្រួលវាស់អញ្ចឹងយើងវាស់មើលបាន4អូមណាអញ្ចឹងបានន័យថាក្រោមលេខ5យើងចាត់ទុកថា4អូមចឹងណាត្រឹមត្រូវហើយអញ្ចឹងគឺយើងរុំ driver សម្រាប់យើងដាក់ IC រុញ driver ហ្នឹងគឺយើងត្រូវការ4អូមឬក៏ IC ខ្លះគឺ 2.7 អូមទេណាសម្រាប់ driver អញ្ចឹងយើងប្រើ IC អស់ហើយ4អូមហ្នឹងណាភ្លើង12 V ហ្នឹងយើងប្រើចូល4អូមយើងកាត់វាចេញទៅអញ្ចឹងដុំ driver ប៉ុណ្ណេះយើងរុំ4ស្ទប់6ស្ទប់ណា6ស្ទប់អញ្ចឹង1ស្ទប់គឺ45ជុំ1ស្ទប់45ជុំ
chẳng dương rung và mùi stop dương côn tới nè xài sập pram côn năng của mùi nè chẳng dương khơi dương luôn chùm ấy chẳng bà sân là dương kiện anh nia có bàn để nè kiện anh nia về tới hay rồi chùm luôn chùm không mùi bò chẳng dương kiện anh nia dương do trùm tại pi rồi vol một kiện anh nia tới hãy dương rung mà rồi vol cứ smart đang đọc của mùi ôm nè chẳng cùng bay ốm khi rung bờ man đây bờ man chân tới nè anh nó có bàn để bánh té bờ sân là dương rung bài ní cứ dương đồng driver và nấy dương rung trùm tại buồn stop và mùi stop chẳng dương vô luôn lên sam sam sắp rồi có sam pram mà rung nè có bàn để chẳng vì ở miền qua ai chị nè vì là món về đang từng pra cả bàn chẳng đông phi sóng dương đang phơi video còi mũi tiếtគឺយើងរុំវាដុំពីសង់ដុំសតទីហើយដុំ power ហ្នឹងអញ្ចឹងវីដេអូនេះយើងរុំអំពី driver ណា driver ហើយវីដេអូក្រោយយើងរុំអំពីពីសង់ហ្នឹងហើយវីដេអូបន្ទាប់មកទៀតយើងផ្គុំវាចឹងយើងច្រកវាមួយមកចឹងអានេះគឺខ្សែ2នេះគឺចូលណាហើយយើងរុំខ្សែ4គឺចេញចឹងការរុំចេញប្រមាណចឹងអ្នកទាំងអស់គ្នាអាចសាកល្បងខ្លួនឯងបានអញ្ចឹងយើងរុំ50 វ៉ុលណា50 វ៉ុលចេញខ្សែមួយហើយ50 វ៉ុលទៀតចេញខ្សែមួយទៀតអញ្ចឹងយើងរុំ100 វ៉ុលចែកជា2ណាអញ្ចឹងអ្នកទាំងអស់គ្នាអាចរុំខុសពីយើងក៏បានដែរណាអ្នកទាំងអស់គ្នារុំម្ខាង100 វ៉ុលម្ខាង100ជុំក៏បានណាសម្រាប់ទៅលើអ្នកទាំងអស់គ្នាហើយនឹងសាកល្បងមើលតើវាមានប្រសិទ្ធភាពប៉ុន្មានណាការប្រើវាស្អាតឬក៏វាក្តៅ driver ឬក៏វាត្រជាក់ driver អញ្ចឹងទីសងទៅលើការប្រើប្រាស់របស់យើងណាអញ្ចឹងសម្រាប់យើងរុំ driver ចេញណាគឺយើងរុំ50មួយខាងយើងរុំបាន50មួយចំហៀងហើយអញ្ចឹងយើងរុំ50ទៀតមកគ្រប់50ហើយ50ជុំណានេះក៏50ជុំដែរនេះគុណនឹងខ្សែគុណមក45ជុំមកអញ្ចឹងរុំចូលចឹងនេះបាន270ណា270ជុំចឹងយើងរុំចូលអ៊ិនណាអ៊ិន270ជុំលេខលុះ30ណាលេខលុះ30បាទនេះលេខលុះ30ដែរណា30លេខលុះក៏30ដែរ
យើងវាស់មើលគូវាណាចឹងអានេះគូមកនេះណាអានេះចឹងអានេះគូមកនេះអានេះគូមកនេះណាចឹងគូវាចេះចឹងដាក់គូវាចេះមកចឹងអានេះយើងភ្ជាប់គ្នាក៏បានណាកដាលនេះប៉ុន្តែយើងធ្វើនេះដើម្បីយើងអាចគុំបានច្រើនយ៉ាងនៅរបៀបការគុំ driver ចឹងយើងបញ្ជាក់បន្ថែមបន្តិចទៅគូវាមែនគឺក៏មិនមែនណាចឹងគូវាណាគូវាចឹងយើងបាន driver មួយហើយណាចឹងអានេះគឺខាងចូលណា in ណា signal in out ណា signal in ហើយអានេះគឺ signal out ណាគឺបានន័យថាសញ្ញាចេញទៅpolar ជើង B របស់ត្រង់ទៅអានុភាពហើយអានេះគឺមកពី IC មកណាមកពី IC មកអញ្ចឹងយើងមានប៉ុណ្្នឹងទេក្នុងវីដេអូនេះណាហើយក៏អរគុណទាំងអស់គ្នាសម្រាប់ការគ្រប់គ្រងនៅ channel ហើយយើងនឹងធ្វើរបៀបរុំណារបៀបរុំត្រង់ farmer ហ្នឹងគឺ power ណានៅវីដេអូក្រោយ